โดยยมันยิ่งข้างดาวยังบ่งยมันที่มีบ่งอายเมื่อชาติสามสิบลูกข้างดาวบ้านบนหันแต่บ่ายขี้มันไอ้มันยมันที่มีข้างดาวไอ้หายฉันก็มีสมัยพยมเวียดโดยที่อดมีไอ้ถึงบานใจโดยอดมีไอ้ถึงบานใจอยู่ครึ่งตอกครึ่งยมดอกเนี่ยนะเนี่ยดังเป็นไรพระองค์เป็นนักมีนบะตะเก็บเป็นไรพระองค์นะโดยท่าบอกพระองค์ดังสลายขี้ยังเต้ให้องค์เลิศให้ตะเป็นยังเต้ได้มีนบะตะเก็บคนไอ้ท่าชีวิตปลายปลายใจสนายหายชีวิตธรรมดาพระองค์จบใจกลางไงบ้องดังป้องนะบางนาบางตุ๊กทุกเคยเลยทั้งเลยกันเยอะนะกี่หางามเกย์นะว่าจำลองโรยกับตึกมองป้องนะก็มีเคยเนี่ยมาเกย์มาเกย์สลับไอ้เราเป็นโดยท่านพระองค์จบใจกลางเงี้ยแต่พระองค์ไปปราชัยนุสเพียมกุลกุศลไปพระองค์ไม่อารมณ์นะไปคลาดโดยท่านถวยเกย์น้อมมาเกย์สบายโฮมือมาดแล้วไปรุ่นไอ้เด็กกันตุ๊กไม่อารมณ์ยังไม่จะมองจังส่วนจนได้จะได้หมดตั้งแต่ชีวิตยุคด้วยที่ต้องเอาบองกรองท่าខ្ញុំអាចធ្វើគេសុបាយបានតែវាខ្លះមិនអាចធ្វើខ្លួនឯងសុបាយបានទេបងប៉ុន្តែវាជាទូនីតិវាជាអាជីពរបស់យើងយើងត្រូវតែបំពេញឲ្យបានល្អដូចខ្ញុំបានជំរាបជូនអញ្ចឹងប៉ុន្តែពេលខ្លះក៏យើងធ្វើមិនបានល្អដែរក៏ធ្វើឲ្យទូនីតិជនពេលខ្លះក៏មានអារម្មណ៍ធម្មតាជាមួយយើងក៏ធម្មតាដូចខ្ញុំបានជំរាបជូនអញ្ចឹងថាសិល្បៈគឺជាបេះដូងតែបេះដូងមានបញ្ហាអីអត់អាចលាក់បានគឺត្រូវតែបញ្ចេញបានតែពេលខ្លះយើងក៏នៅព្យាយាមធ្វើឲ្យពិចិត្រដើម្បីកម្មវិធីមួយល្អមិនចង់ឲ្យកម្មវិធីមួយធ្លាក់ sponsorមកចង់ឲ្យការងារមួយដែលយើងធ្វើវាបរាជ័យជីវិតកາງជីវិតតខ្លួនដូចគ្នាដែរយើងក៏មិនចង់បរាជ័យក្នុងជីវិតដូចគ្នាតែខ្ញុំគិតថាជីវិតរបស់យើងដើរត្រូវតែមានជំពប់ត្រូវតែមានដួលត្រូវតែមានឧបសគ្គអីវាជារឿងធម្មតារបស់ជីវិតធម្មតាទេយើងរឿងមកបណ្ណាក៏ដោយពេលដែលជួបបញ្ហាយើងមនុស្សដែលមានបេះដូងជាសាច់ជាឈាមមនុស្សចិត្តណាត្រូវតែមានការតក់ស្លុតត្រូវតែមានរឿងដែលមិនសប្បាយចិត្តដូចគ្នាដែរអញ្ចឹងបងខ្ញុំជាអ្នកសិល្បៈខ្ញុំក៏ដូចគ្នាដែរបាទបងក៏មិនចង់សួរអ្វីប៉ះពាល់អារម្មណ៍បងទេណាក្នុងនាមបងបើសិនជាសួររឿងនយោបាយបងមានសួរឆាវឆាវហើយសិល្បៈបងក៏អរគុណបងដែលជួបគ្នាដោយចៃដន្យមួយហើយបងមកជួបគេនេះណាតាមពិតតែមកជួបមួយក្រុមពួកអាចារ្យធំហ่ะហើយដល់ពេលនឹងឃើញមកដល់ឃើញហើយឃើញគេប្រកាស Facebook ហ្នឹងក៏បងសួរទៅបាទជាចុងក្រោយខ្ញុំបាទក៏សូមខន្តីអភ័យទោសបាទពីសំណាក់បងប្អូនដែលប្រើប្រាស់នៅបណ្ដាញសង្គម Facebookបាទទាំងក្នុងនិងក្រៅប្រទេសផងដែរបើសិនជាមានការសំណួរខ្ញុំសួរទៅវាប៉ះពាល់អារម្មណ៍វាមិនសួរចំចំណុចឬក៏និយាយទៅវាពាកមិនប្រុសពីព្រោះថាខ្ញុំថតទូរស័ព្ទហើយចឹងអធិស្ឋានហើយជំរងក៏បងសូមអភ័យទោសផងណាហើយក្នុងនាមបងបងដោះមុខចុះបងក៏សូមអភ័យទោសដែរក៏លោកបងប្អូនចិត្តរាដើម្បីឲ្យបងចេះថានិយាយឮមកពីព្រោះបងថតទូរស័ព្ទអធិស្ឋានមួយទៀតដែរខ្ញុំក៏អរគុណបងដែរដែលបានផ្ដល់ជាការសម្ដែងសម្ដាមួយដែលខ្ញុំអាចធូរចិត្តខ្លះដែរពេលខ្លះខ្ញុំក៏មានធុងសម្រាមច្រើនណាអានឹងថាយកទៅបញ្ចេញតាណាមិនមែនចាត់ទុកបងជាកន្លែងចោលសម្រាមសុំទុកអត់អីទេថាខ្ញុំមានរឿងដែរច្រើននៅក្នុងចិត្តម្ដាយបាននិយាយតែពេលនេះខ្ញុំបាននិយាយក៏មានអារម្មណ៍ថាខ្ញុំបានធូរច្រើនហើយក៏មួយទៀតអភិទោសដល់បងប្អូនអ្នកគ្រប់គ្រងវិស័យសិល្បៈឬក៏គ្រប់គ្រងខ្ញុំបានឬក៏ពេលនេះហើយមិនសូវជាគ្រប់គ្រងវាជារឿងមួយដែលបងប្អូនបានទទួលអារម្មណ៍ផ្សេងផ្សេងគ្នាតែសម្រាប់ខ្ញុំនៅតែអរគុណរកការតាមដានហើយក៏សូមទោសបើសិនជាមានការប៉ះពាល់អារម្មណ៍ដល់បងប្អូនទូទាំងប្រទេសឬក៏ក្រៅប្រទេសក៏ដោយដែលឃើញព័ត៌មានខ្ញុំហើយគាត់ខ្លះក៏សើចយំទៅខ្លះក៏ទីទានទៅខ្លះក៏អាណិតអាសូរទៅតែខ្ញុំនៅតែចង់ជំរាបជូនថាខ្ញុំនៅតែជាការងារសិល្បករដដែលទេខ្ញុំនៅតែជាបានចំណងដដែលទេខ្ញុំអត់បានទៅណាទេដរាបណាបងប្អូននៅតែគ្រប់គ្រងខ្ញុំបាទខ្ញុំនៅតែបំពេញទូនាទីជាសិល្បករជានិច្ចហើយក៏អភ័យទោសបើសិនជាមានរឿងប៉ះពាល់អារម្មណ៍បងប្អូនកន្លងមកដែលធ្វើបងប្អូនមានចំខានអារម្មណ៍ពេលខ្លះត្រូវតាមព័ត៌មានត្រូវស្ដាប់ព័ត៌មានខ្លះមិនត្រូវចិត្តព័ត៌មានខ្លះក៏ត្រូវចិត្តក៏សមាចិត្តទៅតែដោយឡែកខ្ញុំផ្ទាល់ក៏ខ្ញុំអត់ចង់ជួបរឿងចឹងដូចគ្នាបងប្អូនអត់ដែរចង់សោះឲ្យបងប្អូនដូចគ្នាខ្ញុំគិតថាបងប្អូនណាក៏នរណាក៏មិនចង់ជួបរឿងចឹងដែរតែធ្វើម៉េចខ្សែជីវិតខ្ញុំត្រូវដាក់ដល់ដំណាក់កាលពេលនឹងអញ្ចឹងបើសិនជាអ្វីខ្ញុំនិយាយមិនមិញប៉ះពាល់ដល់អារម្មណ៍អ្នកណាម្នាក់ឬក៏ប៉ះពាល់ដល់បងប្អូនក៏សូមខន្តីអភ័យទោសគាត់តែចង់លើកឡើងពីមតិខ្លះនឹងបងប្អូនដែលគាត់ចង់ដឹងតាមប្រព័ន្ធពលមានរបស់បងសាមន្ទឿនដែលគាត់អរគុណដែលគាត់បានសួរចំចំមកខ្ញុំហើយខ្ញុំក៏និយាយត្រង់ទៅខ្ញុំអាចឆ្លើយបានតែត្រឹមនឹងទេព្រោះសំខាន់ការដែលយើងនិយាយទៅជួយពីវិជ្ជាមនុស្សមួយទៅមនុស្សម្នាក់ទៀតវាអាចនឹងធ្វើឲ្យប៉ះពាល់អារម្មណ៍ដែរតែដែលឡែកគ្រាន់តែការនិយាយរបស់ខ្ញុំនេះខ្ញុំសូមសង្ខេបឲ្យខ្លីៗហើយងាយយល់តាមបេះដូងជាមនុស្សដូចគ្នាទៅប៉ុណ្្នឹងឯងអញ្ចឹងទេក៏សង្ឃឹមថាបងប្អូននឹងខន្តីអភ័យទោសបើសិនជាខ្ញុំមានកំហុសឆ្គងឯនេះនេះបាទអរគុណបាទសូមអរគុណ